ប្រធានាធិបតីហ្វីលីពីន Ferdinand Marcos Jr បានទៅដល់ប្រទេសវៀតណាមក្នុងដំណើការទស្សនកិច្ចរយៈពេល2ថ្ងៃសម្ដៅពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសដែលមានចម្ណុំដែនសមុទ្រចិនខាងត្បូងជាមួយនឹងប្រទេសចិន។វៀតណាមត្រូវគេមើលឃើញថាជាប្រទេសខ្លាំងមួយខាងសេដ្ឋកិច្ចទាំងសេដ្ឋកិច្ចទាំងនយោបាយរួមទាំងវិស័យយោធាផង។ប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះទោះជាប្រកាន់យករបបដឹកនាំបែបកុម្មុយនិស្តក៏ដោយតែទីក្រុងហាណូយត្រូវគេមើលឃើញថា គំពង់តែពង្រឹងសន្តិភាពជាមួយនឹងប្រទេសដែលមានជំលោះព្រំដែនสมុតជាមួយនឹងចិនហើយក្នុងនោះមានទាំងสหរដ្ឋអាមេរិកផងដែរប្រធានាធិបតីហ្វីលីពីនបានហៅប្រទេសវៀតណាមថាជាកំពុងយុទ្ធសាស្ត្រដ៏ធំមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក្នុងការធ្វើឲ្យមានស្ថិរភាពដំបន់สมុតចិនខាងត្បូងមុនឡើងយន្តហោះទៅកាន់ទីក្រុងហាណូយលោកម៉ាកូសបានផ្តល់បົດសម្ភារៈជាមួយអ្នកសារព័ត៌មានដែលលោកបាននិយាយថាទស្សនៈកិច្ចរបស់លោកនៅទីក្រុងហាណូយមានគោលដៅសំខាន់គឺពង្រឹងសន្តិភាពស្ថិរភាពក្នុងតំបន់និងបើក ចំណោះកំឡុងវិទ្យុតុនហ្វីលីពីននិងវៀតណាមរួមគ្នាលោក마កូសត្រូវជួបមន្ត្រីកពូលកពូលវៀតណាមមានទាំងប្រធានប្រតិបត្តិប្តីនិងនាយករដ្ឋមន្ត្រីលោក마កូសបានថ្លែងបន្តថាក្នុងឱកាសទស្សនកិច្ចនេះលោកសង្ឃឹមថាទំនាក់ទំនងទ្វេភាគីជាមួយវៀតណាមកាន់តែស៊ីជ្រៅថែមទៀតហើយការចរចាគ្រប់វិស័យទាំងអស់ត្រូវតែធ្វើឡើងក្នុងដំណើរទស្សនកិច្ចរបស់លោកដែលក្នុងនោះរាប់ទាំងមុខជំនួញពាណិជ្ជកម្មការអបរំនិងវិស័យទេសចរ បតាមីដឹកនាំហ្វីលីពីនរូបនេះបញ្ជាក់ថាបញ្ហាតំបន់ដែនកំពុងតានតឹងដូចជាករណីសមុទ្រចិនខាងត្បូងជាជាចំណុចកលិលនៃការពិភាក្សាជាមួយនឹងមេដឹកនាំវៀតណាម។វៀតណាមនិងហ្វីលីពីនក៏មានខ្សែបន្ទាត់ព្រំដែនសមុទ្រខាងត្បូងចិនខាងត្បូងត្រួតស៊ីគ្នាដែរប៉ុន្តែប្រទេសពីរនេះមិនដែនមានភាពតានតឹងដាក់គ្នានោះទេលើកលែងតែក្រុងမាណីលតានតឹងជាមួយនឹងទីក្រុងបេកាំងនិងទីក្រុងហាណូយតានតឹងនឹងជាមួយនឹងទីក្រុងបេកាំងប៉ុណ្ណោះ។ ដំណាក់ការចុងក្រោយនេះគេសង្កេតឃើញហ្វីលីពីននឹងចិនឡើងកម្ដៅផ្នែកយោធាខ្លាំងដែលឈានទៅដល់ការបញ្ចេញនាវាចម្បាំងប្រជុំមុខដាក់គ្នាទៀតផងនៅតំបន់ចម្លោះសមុទ្រចិនខាងត្បូង។ដំណាលពេលដែលហ្វីលីពីនមានភាពតានតឹងជាមួយចិនកាលណីសមុទ្រចិនខាងត្បូងនេះវៀតណាមឯណោះវិញក៏តានតឹងជាមួយចិនផងដែរជារឿយរឿយនាវាលបាតចិនតែងតែបើកបណ្ដិញទូកនេសាទរបស់វៀតណាមជាពិសេសនៅប្រជុំកោះប៉ារ៉ាសែល ដែលធ្លាប់មានសង្គ្រាមសមមត់ជាមួយគ្នារវាងប្រទេសទាំងពីរកាលពីឆ្នាំ1974ប្រធានាធិបតីហ្វីលីពីនតែងតែប្រកមិត្តក្នុងអាស៊ានថាដើម្បីធ្វើឲ្យមានតន្លយៈភាពនៃផលប្រយោជន៍ដែនសមុទ្រចិនខ័នត្បូងលុះត្រាណាតែប្រទេសនៅសមាគមអាស៊ានជាពិសេសប្រទេសដែលមានចំនួនជាមួយចិនក្នុងនៃសមុទ្រចិនខ័នត្បូងរួមកម្លាំងគ្នាប្រទេសក្នុងសមាគមអាស៊ានដែលមានចំនួនជាមួយចិនកណ្ដាលនៃសមុទ្រចិនខ័នត្បូងមានហ្វីលីពីនវៀតណាមម៉ាឡេស៊ីបរុណេនិងឥណ្ឌូនេស៊ី ប្រទេសទាំង5នេះតាំងតែរួមគម្រិតគ្នាដើម្បីបញ្ចេញឲ្យមានឲ្យបាននៅក្រមប្រតិបត្តិសមុទ្រប៉ុន្តែចិត្ត20ឆ្នាំមកហើយច្បាប់សមុទ្រតំបន់មួយនេះមិនដែលកើតជារូបរាងនោះទេប្រទេសខ្លះក្នុងសមាគមអាស៊ានដែលមិនមានចំនួនជាមួយចិនខាងត្បូងត្រូវគេមើលឃើញថាមានចេតនាលំអៀងទៅរកចិនខណៈដែលក្រុងបេកាំងចង់មានក្របខណ្ឌប្រតិបត្តិសមុទ្រនេះនិយាយយោងដល់អត្ថប្រយោជន៍ទូលំទូលាយរបស់ខ្លួន ក្រុមប្រកបកអាងថាខ្លួនគេមានកម្មសិទ្ធិព្រំដែនសមុទ្ររហូតដល់90%នៃលំហសមុទ្រ3.5សែនគីឡូម៉ែត្រការ៉េលោក마កូស Junior ដែលផ្ដើមទស្សនៈគិតទៅកាន់វៀតណាមលើកដំបូងក្នុងឋានៈជាប្រធានតំណាងបដីថ្មីហ្វីលីពីនត្រូវបានគេមើលឃើញថាមេដងណងហ្វីលីពីនរូបនេះនឹងមកចោះមកចោលមេដងណងវៀតណាមឲ្យតស៊ូរួមគ្នាក្នុងការ ក្នុងសមាគមអាស៊ានទប់ទល់នឹងអធិពលនៃការរំលោភបំពានពីសម្ណាក់ប្រទេសចិននៅក្នុងជំលោះព្រំដែនសមុទ្រចិនខាងត្បូងក្នុងនេះនេះហើយដែលហ្វីលីពីនឈានទៅដល់ការចាប់យកកិច្ចព្រមព្រៀងយោធាជាមួយនឹងប្រទេសដែលមានសក្តានុពលផ្នែកយោធាដូចជាសហរដ្ឋអាមេរិកអូស្ត្រាលីកាណាដានិងជប៉ុនប្រទេសទាំងអស់នេះសុទ្ធតែបានធ្វើសម្ពយុទ្ធនេះវាចម្បាំងយន្តហោះចម្បាំងជាមួយប្រទេសហ្វីលីពីន ក្នុងស្ថានភាពដែលប្រជាមុខជាមួយចិនក្រុងမានីលចាប់ផ្ដើមស្វែងរកអាវុធទំនើបទំនើបពីសហរដ្ឋអាមេរិកពីឥណ្ឌាមានដូចជាហ្វីលីពីនកំពុងតែដាក់ស្នើទិញយន្តហោះចម្បាំង F16 F16 ពីសហរដ្ឋអាមេរិកនិងមីស៊ីល BrahMos រយៈចម្ងាយបាញ់រយៈចម្ងាយមួយជុំពីប្រទេសឥណ្ឌា